កាលបនអុំទុកហ្នឹងថាទៅលេងស្រុកដល់ពេលទៅដល់ស្រុកម៉ែក៏ហៅទៅដើរលេងនៅខាងវាលវែងកោះកុងអីចឹងណាហើយក៏ចេញដំណើរទៅសម្រាប់គេទៅដើរលេងហ្នឹងគេរៀបចំ plan ទៅមុនហើយតែសម្រាប់ខ្ញុំអត់មានបានរៀបចំ plan ទេជាទៅ plan យើងមានដែរគឺដល់ណាគេហ្នឹងហ្មងអញ្ចឹងពេលទៅដល់ខាងវាលវែងហើយក៏ចូលឡើងលើភ្នំ15ថតទេសភាពថតរូបលេងអញ្ចឹងណាទេសភាពលើភ្នំស្អាតណាស់គ្នាបានទៅដល់ផ្ទាល់ដឹងស្អាតចូលអាប់ចូលអីមើលពីលើទៅឃើញព្រៃឃើញព្រឹក្សាស្អាតណាស់គ្នាអាថតបរិក្សាមកអស់ចិត្តទៅមកថត selfie ខ្លួនឯងទៀតទៅមើលខ្លួនឯងនឹងប្រុសស្អាតតែប៉ុន្តែចង់ថតឲ្យឃើញខ្លួនឯងដែរហ្នឹងព្រោះឲ្យដឹងថាបានទៅដល់លេងដល់វាវែងអញ្ចឹងណាចេញពីភ្នំ15មកក៏បានទៅរក resort គេចិត្តចិត្តហ្នឹងកន្លែង resort ខ្ញុំគេហ្នឹងគឺឈ្មោះ A1 ដើរឡើងលើនោះទៅដល់របៀបមើលពីលើមកស្អាតប៉ុណ្ណា មានអាងហែលទឹកទៀតឡើងដល់លើណាគ្នានោះឡើយខ្ញុំគេងហ្នឹងមើលក្នុងឃើញស្អាតកប់សេរីទេសភាពនៅតាមជើងភ្នំមានបបោកអីចឹងមកដូចនៅឋានសួគ៌ទៅប្រោកជើងតមកទឹកផងមកថតវីដេអូអត់ហើយថតតុកអនុស្សាវរីយ៍មានអត់ប្លែកមែនតាអត់ដល់នៅក្នុងក្រុងឥឡូវឡើងមកមើលភ្នំចឹងអែមយ៉ាងតាមកស្អាតទេសភាពណាស់នេះមើលមកជុំឃើញកន្លែងអាតែគេតំណងមានទេសភាពព្រៃភ្នំទៅថាកាត់ចម្រៀងតែដល់ពេលទាំងខ្ជិលកាត់ក៏អស់ចោលចុះមកទៅចេញពីរីសតហ្នឹងក៏បន្តណាដល់លេងតទៀតចឹងណាហើយក៏ជីកកាត់អាឡៃស្ពានខ្ពស់ស្ដីឥឡូវមកដល់កន្លែងស្ពានអីយស្ពានដែលចូលសន្តិភាពស្អីជ្រុំកន្លែងស្ពានខ្ពស់ជាងគេនៅវិមេ Hello. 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 Hello, hello. Oh my God, sorry. តាមទៅមើលស្ពានមួយជាងគេនឹង នៅស្រុកខ្មែរចឹងអត់ដឹងថាខ្ពស់អីតែមើលខាងក្រោមអូនេះសាច់ខ្ពស់ណាស់ខ្ពស់ស្លាណាស់មើលតែក្នុងគេផុសអត់ដឹងខ្ពស់ណាស់គ្នាមកដល់លើស្ពានហ្នឹងអើតមើលទៅក្រោមមកដឹងថាអូចង់ញ័រជើងខ្ពស់ណាស់ ដល់កណ្ដាលស្ពានអានេះខ្ពស់អូមើលទៅក្រោមចង់ញ័រជើងខ្ពស់ពេកហ៎យ៉ាគេមកថតរូបលេងលើស្ពានអ่ะមកដល់កន្លែងខ្ញុំសាមួយទៀតហើយអ្នកគ្នាគេហៅអីទេតែឥឡូវនេះវាមានទឹកធ្លាក់អូស្អាតមិញស្ពានគេដូចឈ្មោះអីហៅទឹកលេងមកដល់កន្លែងហៅទឹកនៅស្ពានស្អីទៅឈ្មោះស្ពានអីនិយាយទៅអាពេលពងថតហ្នឹងគឺអត់ចាំឈ្មោះឡើយហ្នឹងណាពេលចូលឆែកមើលក្នុង map ទៅឃើញថាឈ្មោះស្ទឹងដំណាក់ក្បូនឃើញទឹកស្អាតចឹងក៏ចូលហែលទឹកលេងហើយបានបន្តដំណើរទៅដល់ខាងកោះស្ដេចតទៀតកន្លែងទៅហែលទឹកយូរពេកមកដល់កោះស្ដេចពីអត់ឡើងគេងដោយសារតែថ្ងៃអុំទូកហ្នឹងនៅច្រើនពេកដល់គ្នាមកដល់តាំងយប់ហ្នឹងចេះសំណាងនៅសល់មកកន្ទប់ល្មមបើអ្នកគ្នាមកលេងខាងកោះស្ដេចអីមកចំថ្ងៃបុណ្យអីចឹងកុំមកបន្ថយចឹងអត់មានគេណាពេញពេញអស់មកដល់ភ្លាមអស់កម្លាំងភ្លាមចូលមកថតបាន review ទៅបន្តិចហើយក៏គេងទៅចាំប្រកំដាលលេងតទៀត Good morning. ឥឡូវនៅកោះស្ដេចកំពុងតែចេញដំណើរទៅទីទូកដាលេងពេលយប់មកដល់ហ្នឹងអត់ដឹងថាស្អាតទេពេលព្រឹកឡើងងើបមកឃើញឆ្វេងស្ដាំសុទ្ធតែ resort គេស្អាតនេះឡើងទុកជិះដាលេង។ ឥឡូវខ្ញុំកំពុងរៀបចំជាដំណើរទៅជិះទូកលេងស្ទូចត្រីតាមគៀនកោះអញ្ចឹងណានិយាយទៅពេលជិះនោះអ្នកគាត់មើលទៅទេសភាពឆ្វេងស្ដាំមិនដឹងថាស្អាតប៉ុណ្ណាបើដល់គ្នាជិះទូកហ្នឹងកុំភ្លេចយកថ្នាំពុលឡោកផងព្រោះលីងឃ្លោងលីងឃ្លោងខ្ញុំពុលឡោកដែរហ្នឹងគេថាពេលពុលឡោកហ្នឹងទៅលេបថ្នាំពុលឡានតែខ្ញុំអត់បានយកថ្នាំពុលឡានទៅផងខ្ញុំមានតែពេញខ្យល់អញ្ចឹងក៏រត់ពេញខ្យល់ទៅហើយក៏ស្ទូចត្រីលេងតាមមាត់សមុទ្រហ្នឹងតសប្បាយក្តៅតែមានអារម្មណ៍ថា fresh ទៅសម្រាប់ខ្ញុំបានទៅកោះស្ដេចហ្នឹងគឺលើកដំបូងហ្នឹងលើកទី1ឯងម្ដងធ្លាប់ទៅដើរលេងទៅខាងសៀមរាបកពតកែបអីចឹងដល់ពេលមកបដូរបរិយាកាសមកជិះទូកលេងនៅតាមមាត់សមុទ្រនៅខាងកោះស្ដេចហ្នឹងអែមម្យ៉ាងដែរស្ដាយអត់នេះយកមានដ្រូនបោះមានដ្រូនបោះមួយពីលើមកឃើញស្អាតដល់នេះកោះហ្នឹងស្អាតមែននោះអ្នកពលឡោក៏ឃើញបងដេកអោបប៉ាគេហ្នឹងពលឡោក្អួតលើទូកគេហ្នឹងនិយាយទៅខ្ញុំក៏ពលតែគាត់តែពលបានពលទៅជិះទូកពលទៅស្ទូចត្រីពេលស្ទូចត្រីទៅក៏ឡោកយកចូលឡើងចូលឡើងពលក្អួតម្ដងណាទៅតាមណៃទេគ្រាន់តែសង្ងំដេកផ្លែទៅក៏លេងអីវិញហើយក៏ស្ទូចត្រីទៅទៀតលេង នេសាទថៃតែគេនេះ បានថៃសិន សាច់ បានមួយអី តែគេបងហ្វ្រីនេះ មក។